បាទគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជាពិសេសអតិថិជនរបស់ព្រះរិស័យ829ទាំងអស់គ្នាពុកម៉ែបងប្អូនបាទអរគុណដែលបានតាមដានថ្ងៃនេះមានព្រុស010 option 4ពុកម៉ែបងប្អូនបាទស្តុកថ្មីទៅរៀបចំរួចរាល់នេះបាទឥឡូវទៅមើលទាំងអស់គ្នាជាមួយខ្ញុំបាទទាំងក្នុងទាំងក្រៅប្លុកម៉ាស៊ីននេះថ្មីជាងមុនមុនទៀតណាពុកម៉ែបងប្អូនបាទអស់ឥឡូវអញ្ជើញទៅមើលជាមួយខ្ញុំទាំងអស់គ្នាបាទឥឡូវ update ឡើងហើយពុកម៉ែបងប្អូនបាទចាគៀងគុជមកគូ7កាងបាទសបកកង់ថ្មី4គ្រាប់អានេះ option 4សកម្មម៉ៃជាប្រភេទលំដាប់មេឡាណាពុកម៉ែបងប្អូនអើយបាទប្លុកកលៀតតិចខ្ចៅខ្យងអីបាទគឺថានៅសំណុំទាំងអស់បាទអានេះក្នុងប្រផេះបាទនិយាយ JBL ពូកស្បែកបើសិនជាបែកពូកខាងតកង់វិញពុកម៉ែបងប្អូនណាអត់ទាន់បាក់ភ្លីដាច់ឲ្យលាត់អីបាទគឺនៅភ្លឹងហ្មងកាមេរ៉ាធំបាទមើលច្បាស់ល្អពុកម៉ែអូនបាទបេតុងវិញគឺនៅភ្លឹងភ្លឹងហ្មងបាទកលុកកលៀតខ្ចៅខ្យងអីលេខតួបាទគឺនៅសំណុំកលឹះសោអី7ពណ៌ហ្មងពុកម៉ែបងប្អូនអើយបន្ទុក auto check វិញគឺកប់ហ្មងបាទបាត់ភ្លឹបភ្លឹបតិចតិចពុកម៉ែបងប្អូនបាទភ្លីកែមកង់ភ្លីវាក្រោយបាទយ៉ាន់សបកវិញទៅលើខ្ពស់ខ្ពស់បាទខាងក្នុងវិញប្រផេះបាទតែប្រផេះនេះប្រផេះគេហៅថាប្រផេះថ្មីពុកម៉ែបងប្អូនបាទចំណែកឯកាងខាងក្រោយវិញពុកម៉ែបងប្អូនហើយនេះមើលទៅស្កុតបាទម៉ាក Toyota Prius នៅពីក្រុមហ៊ុនពីអាមេរិកមកពុកម៉ែបងប្អូនបាទធានាថាថ្មី auto check កប់ហើយលំដាប់មេឡាន auto check បាទគេបញ្ជាក់មកអញ្ចឹងពុកម៉ែបងប្អូនបាទ លុកសលៀតគឺថ្មីបាទអូអែបាទមួយគ្រឿងនេះបាទក្នុងវិញប្រផេះប៉ុន្តែប្រផេះបើកមកភ្លឺស្អាតបាក់អត់ទាន់បាក់ភ្លីពុកម៉ែបងប្អូនអីចុចពុកស្បែកមួយញ៉េ JBL ម៉ាស៊ីនត្រជាក់ plasma plaster ធានាម៉ាស៊ីនអាគុយ ABS ប្រព័ន្ធភ្លើងជូនពុកម៉ែបងប្អូនមួយឈុតទៅមកដល់ហើយពុកម៉ែបងប្អូនបាទឥឡូវ review ជូនពុកម៉ែបងប្អូនមើលជាក់ស្ដែងទាំងអស់គ្នា ថ្មីណាបងប្អូនអើយណែប្លុកម៉ាស៊ីនវិញបាទជាតិសាហាវណាបកកង់បងប្អូនបាទមកពីអាមេរិកមកសិនសិនហ្មងបាទលេខខ្ពស់22 23ហើយតលេបាទថ្មីណាអូយឥឡូវទៅមើលមកលុកម៉ាស៊ីនជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបាទដៃចកោតស្បែកបងប្អូនបាទអត់ទាន់ បាក់ភ្លីទេអែណាស់តោះឥឡូវទៅអត់មើលប្លុកម៉ាស៊ីនជាមួយខ្ញុំទាំងអស់គ្នាអូយជាតិបាច់ទេអានេះវ៉ាវអូយប្លុកបាទលៀតខ្ចៅមកគ្រាប់មកគ្រាប់ភ្លឺសស្ញាច7 8ពណ៌អឺតែលំដាប់បេឡាហើយពុកម៉ែបងប្អូនអើយ មុនចូលឆ្នាំនេះបាទ update ជាមួយនឹងជាគៀងគុជមកគូ7កាងមកគូកម្រាជើង VIP ផ្លិតទឹកតទឹកប្រេងម៉ាស៊ីនបាទអរគុណពុកម៉ែបងប្អូនបាទសុខសប្បាយចូលឆ្នាំថ្មីខាងមុខ។